សួស្តីបងប្អូនទាំងអស់គ្នាបងប្អូនដែលកំពុងតែត្រូវការស្វែងរក Toyota Prius ណាបងប្អូនបាទយើងមានចូលស្តុក2គ្រឿងបងប្អូនបាទ07ពាក់កណ្ដាលនិង07 full បងប្អូនណាបាទសម្រាប់បងប្អូនដែលត្រូវការឡានស្អាតបាទប្រភេទ Toyota Prius ឆ្នាំផលិត2007មាន full មានពាក់កណ្ដាល full ពណ៌ប្រផេះពណ៌សអីណាបងប្អូនអាចអញ្ជើញមកមើលផ្ទាល់បាននៅ Thera Auto បងប្អូនបាទសុទ្ធតែឡានស្អាតស្អាតទាំងពីរគ្រឿងណាបងប្អូនបាទសុទ្ធតែឡានស្អាតស្អាតទាំងពីរគ្រឿងហើយសម្រាប់ឡានទាំងពីរគ្រឿងនេះដែរបងប្អូន ជាប្រភេទឡានស្អាតរៀបចំហើយសារថ្មីឡើងវិញណាបងប្អូនបាទរៀបចំហើយសារថ្មីឡើងវិញទាំងអស់បាទទាំងពីរឡានបាទពណ៌សនេះផ្លាកលេខហើយ 2BR នេះបាទ07ពាក់កណ្ដាល full ហើយចំណែកពណ៌ប្រផេះនេះ07 full បងប្អូនណាបាទបងប្អូនដែលត្រូវការឡានស្អាតបងប្អូនអាចអញ្ជើញមកមើលផ្ទាល់បានទាំងពីរគ្រឿងនេះធានាភិនភាគឡានស្អាតទាំងពីរគ្រឿងបងប្អូនបាទពណ៌សក៏ស្អាតពណ៌ប្រផេះក៏ស្អាតដែរណាបងប្អូនបាទហើយសុទ្ធតែឡានម្ចាស់ដើមទាំងពីរគ្រឿងបងប្អូនបាទបងប្អូនទិញឡានពី Thera Auto ទៅថាម្ចាស់ដើមគឺម្ចាស់ដើមហើយបងប្អូនពាក់ព័ន្ធមួយឯកសារកាត់ឈ្មោះអីផ្សេងផ្សេងគឺខាងខ្ញុំធានាជូនបងប្អូនណាបាទកាត់ឈ្មោះបាន100%ឯកសារស្របច្បាប់100%បងប្អូនបាទហើយសម្រាប់ឡានទាំងពីរគ្រឿងនេះដោយបងប្អូនឃើញបាទសម្រាប់ការលេងគឺលេងដូចគ្នាបងប្អូន7កាងអីគុជអីហើយដូចគ្នាអញ្ចឹងណាបងប្អូនបាទទាំងពីរគ្រឿងបាទហើយអឺតោះអញ្ជើញបងប្អូនយើងមើលខាងក្នុងទាំងអស់គ្នាម្ដងមួយម្ដងមួយណាបងប្អូនបាទនេះបងប្អូនសម្រាប់ខាងមុខគឺលេងហើយបែបហ្នឹងបងប្អូនបាទគុជអីហើយ7កាងអីហើយផ្លាកលេខវែងអីហើយបងប្អូនតែនោះផ្លាកលេខខ្លីឯងបងប្អូនបាទម្យ៉ាងអ្នកសម្រាប់ការឆ្លាញ់ពេញចិត្តរបស់បងប្អូនយើងអញ្ចឹងណាបាទហើយសម្រាប់ឡានគ្រឿងនេះដូចខ្ញុំបញ្ជាក់អញ្ចឹងឆ្នាំ07ពាក់កណ្ដាល full បងប្អូនពណ៌សហើយប្រភេទឡានស្អាតធានាឡានអត់បុកកាត់តស្ងោបដូរពណ៌ណាបងប្អូនបាទអត់បុកកាត់តស្ងោបដូរពណ៌បងប្អូនស្ដាប់ឲ្យច្បាស់អត់បុកកាត់តស្ងោបដូរពណ៌ណាបងប្អូនបាទមិនមានឡាននឹងទេបាទហើយសម្រាប់ពោកមកគឺស្ទើស្ទើគឺខាងខ្ញុំរៀបចំដេថ្មីជូនបងប្អូនយើងមួយឈុតអញ្ចឹងតែម្ដងបាទហើយសម្រាប់សាច់ដៃខ្ចៅខ្យងអីបងប្អូនឃើញបាទនេះគឺនៅស្អាតភ្លឹងបងប្អូនបាទគឺនៅស្អាតបាទមិនមែនជាប្រភេទឡានពុកឡានច្រេះទេណាបងប្អូនបាទមើលទ្វារនេះអីបាទគឺនៅស្អាតភ្លឹងតែម្ដងបងប្អូននេះសម្រាប់ស្កុតតាគៀកស្កុតអីគឺនៅសបកកង់យើងនៅប្រើបាន70% 80%បងប្អូនបាទសម្រាប់ឡាននេះហើយបងប្អូនទិញយកទៅគឺជិះតែម្ដងបាទអាគុយ ABS ម៉ាស៊ីនប្រអប់លេខអីគឺអែមបងប្អូនបាទអែមនៅស្អាតនៅអែមទាំងអស់ណាបងប្អូនបាទនេះបងប្អូនមើលពូកខាងក្រោយដេថ្មីរុំថងឲ្យបងប្អូនបាទកុំឲ្យប្រឡាក់ដីបាទនេះដៃទ្វារអីគឺបិទថ្មីជូនបងប្អូនយើងតែម្ដងបាទហើយសម្រាប់អេតាឡានសាច់ថ្នាំបងប្អូនសម្រាប់ភិនភាគសាច់ថ្នាំវិញគឺយើងបាញ់លើសាច់ដៃខ្លះហើយណាបងប្អូនបាទខ្ញុំបញ្ជាក់ជូនបាញ់លើសាច់ដៃខ្លះតែបុកប៉ះកាត់តដូរពណ៌គឺមិនមានទេបងប្អូនបាទបុកកាត់តដូរពណ៌អីគឺមិនមានទេបងប្អូនបាទចង់និយាយថារបួសធ្ងន់គឺមិនមានទេណាបងប្អូនបាទបាទតិចតួចសាស្បែកយើងយកមកតោនបាញ់ថ្នាំអីគឺមិនអត់ទេបងប្អូនបាទមានតិចតួចតែបើថាឲ្យធំដុំធ្ងន់ធ្ងរគឺមិនមានទេបងប្អូនខ្ញុំធានាជូនបាទនេះបងប្អូនឃើញខាងនេះអីគឺនៅស្អាតភ្លឹងតែម្ដងបងប្អូនបាទហើយសម្រាប់ឡាននេះបាទខាងតកង់អីបាទសម្រាប់បាទចកោតនេះគឺគេដាក់កបោនហើយចេះបងមើលទៅស្រស់ស្អាតម្យ៉ាងដែរមាន DVD បងមាន Android បងប្អូនបាទសម្រាប់ឡានមួយគ្រឿងនេះមាន Android ហើយបាទមាន Android ហើយម៉ាស៊ីនប្រអប់លេខធានាជូនបាទម៉ាស៊ីនស្អាតប្រអប់លេខអាគុយ ABS អីគឺនៅស្អាតបងប្អូនបាទនៅដំណើរការល្អស្អាតទាំងអស់បាទសម្រាប់មួយគ្រឿងនេះនេះបងប្អូនឃើញបាទនេះយើងមើលប្លុកម៉ាស៊ីនបន្តិចបាទមើលប្លុកម៉ាស៊ីនបន្តិចសិននេះបងប្អូនសម្រាប់ប្លុកម៉ាស៊ីនបាទពណ៌សនេះគឺនៅស្អាតទាំងអស់បងប្អូនឃើញខ្ចៅអីគឺនៅស្អាតទាំងអស់ណាបងប្អូនឃើញបាទគឺនៅស្អាតទាំងអស់នេះម៉ាស៊ីនអីគឺនៅអែមបងប្អូនបាទម៉ាស៊ីនអត់ទាន់មានស្នាមរើស្នាមប៉ះសោរើរុះរើអីទេណាបងប្អូនបាទគឺនៅស្អាតទាំងអស់បងប្អូនបាទអានេះចង្គៀងវាបាក់ជើងផ្សារទៅនេះបន្តិចបាទហើយក្រៅពីនេះគឺអត់មានអីទេបាទចង្គៀងលេងលេងគុជលេងអីហើយមកស្អាតបងប្អូនឃើញទេបាទស្អាតហើយធ្នឹមមុខធ្នឹមអីបងប្អូនឃើញទេបាទគឺនៅស្អាតទាំងអស់អត់មានដូរអត់មានប្រលេះធ្នឹមប្រលេះអីទេណាបងប្អូនឆ្នាំងសាកអីបាទអាគុយ ABS អីគឺអែមដូចខ្ញុំបញ្ជាក់ជូនអញ្ចឹងបាទសម្រាប់ឡានមួយគ្រឿងនេះបាទឥឡូវយើងមកដល់ពណ៌ប្រផេះនេះវិញបងប្អូនពណ៌ប្រផេះនេះ07ដែរ full ពេញបងប្អូនណាបាទ full ពេញពណ៌ប្រផេះសុទ្ធតែពណ៌ពេញនិយមទាំងពីរគ្រឿងហ្នឹងបងប្អូនហើយផ្លាកលេខបងប្អូនឃើញ BO នេះ BA អក្សរលេខកប់កប់បាទហើយសុទ្ធតែម្ចាស់ដើមទី1ធានាជូនម្ចាស់ដើមទី1សម្រាប់ភិនភាគឡាននេះទឹកថ្នាំបាញ់ដបូលមុខនេះមួយបាទដបូលមុខខ្ញុំបាញ់បងប្អូនដោយសារមកខ្ទុះខ្ទុះបាទថ្នាំស៊ីននេះតែខ្ទុះខ្ទុះខ្ញុំបាញ់ដបូលមុខបាទក្រៅពីនេះទឹកថ្នាំដូចនៅស៊ីនស្ទឹងសើស្ទើតែទាំងអស់ហ្នឹងបងប្អូនអើយបាទនេះស្អាតណាស់មួយញ៉ែត MC កាតផ្លូវលឿនលឿនអីហើយមកស្អាតបងប្អូនបាទសម្រាប់សបកកង់អីគឺនៅស្អាតភ្លឹងបាទ80 90%ដែរហ្នឹងបងបងប្អូនបាទនេះបងប្អូនឃើញ UV អីហើយមកជុំហើយអស់ហើយណាបងប្អូនបាទ UV អីហើយមកជុំហើយមើលបងប្អូនឃើញបាទឲ្យបងប្អូនយើងមើលមក។ មកស្អាតបងប្អូនណាបាទមកស្អាតសម្រាប់ឡាននេះនេះសបកកង់អីយ៉ាន់អីគឺគេមានកម្របយ៉ាន់អីមើលទៅហំហួនរបស់គេណាបាទសម្រាប់មកគ្រឿងនេះណាបងប្អូនបាទនេះមើលដបោលើអីគឺនៅឆ្នាំស៊ីនបងប្អូនខាងនេះអីគឺនៅឆ្នាំស៊ីនទាំងអស់បាទនៅឆ្នាំស៊ីនបាទឆ្លក់នេះបន្តិចនេះឆ្លក់នេះបន្តិចខ្ញុំអត់បាញ់ហងបាទទុកឆ្នាំស៊ីនអញ្ចឹងបាទខ្ជិលបាញ់អញ្ចឹងទុកឲ្យនៅស៊ីនសនំទាំងអស់អញ្ចឹងតែម្ដងបងប្អូនបាទ stop អីគឺនៅស៊ីនទាំងអស់ធានាឲ្យបាទហើយបញ្ជាក់ជូនមិនមែនធានាមិនមែនប្រភេទឡានបុកឡានពុកទេណាបងប្អូនបាទប្រភេទឡានស្អាតតែម្ដងបាទសម្រាប់មួយគ្រឿងនេះពុកក៏មិនពុកច្រេះក៏មិនច្រេះដែរបាទហើយចំណែកម៉ាស៊ីនប្រអប់លេខអាគុយ ABS អីនៅ AM ដូចអសនោះដែរណាបងប្អូនបាទសម្រាប់មួយគ្រឿងនេះគឺនៅ MM ដូចគ្នាបងប្អូនបាទសម្រាប់ពីឃ្លាំងទៅធម្មតាទេបងប្អូនលក់គឺយើងត្រូវតែរៀបចំឲ្យស្អាតផ្សារថ្មីដូចដើមវិញអញ្ចឹងបាទទាំងក្នុងនិងក្រៅអីបងប្អូនឃើញទេបាទខាងក្នុងអីគឺនៅស្អាតនេះហ្វមីកាអីហើយមួយសេតមួយស្អាតទាំងអស់ណាបងប្អូនបាទមួយស្អាតទាំងអស់ក្នុងប្រភេទបងប្អូនបាទនេះស្អាតដៃទ្វារអីអត់មានសឹកអត់មានអីទេណាបងប្អូនបាទអត់មានសឹកអត់មានអីទេបាទហើយធម្មតាការរៀបចំតែរៀបចំមិនស្អាតយើងលក់ឃ្លាំងប្រប៉ុណ្ណីមានការធានាអីត្រឹមត្រូវដែរបងប្អូនបាទមានការទទួលខុសត្រូវខ្ពស់យើងលក់មិនស្អាតឡានមិនកើតបាទបងប្អូនយើងមិននឹងមានទំនុកចិត្តបាទនេះពុកនេះលហែកបងប្អូនខ្ញុំដេថ្មីបាទស្អែកខ្ញុំឲ្យគេដោះដេថ្មីជូនបាទអត់ទុកទាំងអញ្ចឹងទេអានេះស្បែកស៊ីនណាតែវាមកលហែកទេយើងដោះមកខ្នងនេះគឺដេថ្មីបងប្អូនបាទគឺដេថ្មីឲ្យបងប្អូនមកស្អាតបាទសម្រាប់ឡាននេះបាទហើយអានេះដូចខ្ញុំប្រាប់បងប្អូនអញ្ចឹងបាទ full ពេញបងប្អូនឃើញបាទបលីមចកោសងខាងបតង់ចុច7បងប្អូន JBL បាទនេះ full ពេញ option បាទ option full ពេញតែម្ដងតោះយើងទៅមើលម៉ាស៊ីនទាំងអស់គ្នាបន្តិចមើលបាទបងប្អូននេះម៉ាស៊ីនគេនៅសើមសើមបងប្អូនមកពីលាងទឹកបាទទៅមកពីលាងទឹកថ្មីថ្មីបងប្អូនណាបាទមកពីលាងទឹកថ្មីថ្មីបងប្អូនឃើញបាទនៅស្អាតទាំងអស់ខ្ចៅថ្ពាល់ខ្ចៅដបូលអីអាគុយ ABS អីគឺធានាជូនបងប្អូនបាទនេះម៉ាស៊ីនមិនទាន់ប៉ះសោឲ្យបងប្អូនបាទម៉ាស៊ីននៅសំណុំទាំងអស់អត់ទាន់មានប៉ះសោញ៉ៃញ៉ៃណាបងប្អូនបាទធានាឲ្យបាទធ្នឹមមុខធ្នឹមអីនេះគឺនៅស៊ីនទាំងអស់បងប្អូនបាទនៅស៊ីនទាំងអស់បាទមានប្រលេះមានដូរទេចុះបាឡានអត់មានបុកអត់មានប៉ះបងប្អូនមើលធុងទឹកឡើងសស្ងាយអត់មានបុកអត់មានប៉ះទេបងប្អូនបាទធានាឲ្យបាទសម្រាប់ឡានស្អាតពីធីរ៉ាអូតូទៅគឺធានាឲ្យបងប្អូនច្បាស់ច្បាស់តែម្ដងបាទតោះបងប្អូនមានប៉ុណ្ណឹងសម្រាប់ធ្វើការបង្ហាញជូនបងប្អូនយើងសម្រាប់ព្រុស2គ្រឿងនេះបាទមួយគ្រឿងនេះ07ពាក់កណ្ដាល full ពណ៌សហើយមួយគ្រឿងនេះ07 full ពណ៌សបងប្អូនដែលត្រូវការឡានស្អាតទាំងពីរគ្រឿងនេះបងប្អូនអាចអញ្ជើញមកមើលផ្ទាល់បាននៅធីរ៉ាអូតូបងប្អូនបាទហើយយើងនឹងមានឡាន Highlander អីផ្សេងផ្សេងជាច្រើនគ្រឿងទៀតនៅខាងមុខណាបងប្អូនបាទនៅជាច្រើនគ្រឿងនៅខាងមុខនោះទៀតបាទ Highlander អីគឺយើងនៅមានច្រើនគ្រឿងទៀតណាបងប្អូនបាទបើសិនជាបងប្អូនអស់លោកលោកស្រីត្រូវការឡានស្អាតបងប្អូនអាចអញ្ជើញមកមើលផ្ទាល់បាននៅធីរ៉ាអូតូហើយយើងមានសេវាកម្មបង់រំលោះ25ខេត្តក្រុងជាមួយនឹងឯកសារងាយងាយណាបងប្អូនបាទបងប្អូនដែលស្រឡាញ់ពេញចិត្តបងប្អូនអញ្ជើញមកមើលឡានយើងស្រឡាញ់ពេញចិត្តហើយបងប្អូនដាក់ឯកសារទៅខាងធនាគារឲ្យគាត់សិក្សាបង់រំលោះបងប្អូនបញ្ជាក់ខ្ញុំខាងខ្ញុំរំលោះជាមួយធនាគារណាបងប្អូនបាទអត់មានរំលោះជាមួយឃ្លាំងផ្ទាល់ទេបាទមួយថ្ងៃពីរថ្ងៃឯកសារបងប្អូនល្អសភៅកុសាតញ្ញាណប័ណ្ណសំខាន់ចំណូលចំណាយរបស់បងប្អូនមានគ្រប់មានល្អ2ថ្ងៃ3ថ្ងៃយ៉ាងយូរបងប្អូនអាចដកឡានយកទៅប្រើបានអរគុណជម្រាបលាបងប្អូនយើងតែប៉ុណ្ណេះបាទរាល់ព័ត៌មានឬចម្ងល់ផ្សេងផ្សេងបងប្អូនបាទបងប្អូនយើងអាចធ្វើការសាកសួរមកខ្ញុំផ្ទាល់តាមរយៈលេខទូរស័ព្ទដែលខ្ញុំដាក់នៅខាងលើឬក៏បងប្អូនចូល link Telegram ខ្ញុំក៏បាន chat ចូល page ក៏បាន Facebook ក៏បានដែរបាទហើយមកដល់នេះបងប្អូននឹងជួបបាទនឹងជួបខ្ញុំផ្ទាល់បាទនឹងជួបខ្ញុំផ្ទាល់នៅឃ្លាំងណាបងប្អូនបាទនៅឃ្លាំងបាទពីធីរ៉ាអូតូនេះបាទម្ចាស់ផ្ទាល់នៅឃ្លាំងហ្នឹងណាបងប្អូនបាទត្រូវការឡានស្អាតស្អាតបងប្អូនអាចតាក់ទងមកបានអរគុណជម្រាបលាបងប្អូនបាទជួបគ្នានៅវីដេអូក្រោយៗទៀតហើយកុំភ្លេចបងប្អូនដែលត្រូវការឡានស្អាតកុំភ្លេចមកធីរ៉ាអូតូកុំភ្លេចជួយគាំទ្រផងណាបងប្អូនបាទយើងលក់តែឡានស្អាតស្អាតទេបងប្អូនបាទធានាជូនឡានស្អាតបាទមានការធានាច្បាស់លាស់នៅលើឯកសារទិញលក់តែម្ដងអរគុណជម្រាបលាបងប្អូនបាទជួបគ្នានៅវីដេអូក្រោយៗទៀត។